សួមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅក្រាយប្រកួតចាញ់ខ្សែប្រយុទ្ធ៣ក្បែងរបស់ក្រុមកោព្រៃកម្ពុជាលឹមពិសិដ្ឋបង្ហោសាបែបនេះស្រាប់តែកាមេរ៉ាស្រីមុនលើកឡើងបែបនេះថាការប្រកួតបាល់ទាត់លើរស្ស៊ីហ្គេមក្នុងកម្ពុល A បានបញ្ចប់នៅម៉ោង7:09យប់ថ្ងៃទី10ឧសភានេះកម្ពុជាដែរជាម្ចាស់ផ្ទាំងបានបាត់បងឱកាសຫຼັງទៅវគ្គកណ្ដាលផ្ដាច់ព្រ័ត្របន្ទាប់ពីចាញ់ឥណ្ឌូនេស៊ី2ទល់នឹង1ខណៈដែលមួយគូទៀតមីយ៉ាន់ម៉ាយកឈ្នះហ្វីលីពីន1 តុលឹង0កម្ពុជាស្ថិតនៅលេខ3កម្ពុល A ដែលមាន5ក្រុមគឺឥណ្ឌូនេស៊ីមីយ៉ាន់ម៉ាកម្ពុជាហ្វីលីពីននិងទីម៉័រខាងកើត4ប្រកួតរបស់កម្ពុជាក្នុងកម្ពុល A គឺកម្ពុជាឈ្នះទីម៉័រ4តុលឹង0កម្ពុជាស្មើហ្វីលីពីន1នឹង1កម្ពុជាចាញ់មីយ៉ាន់ម៉ា2តុលឹង0កម្ពុជាចាញ់ឥណ្ឌូនេស៊ី2តុលឹង1នៅវគ្គប្រកណ្ដាលប្រាច់ព្រាត់នឹងការប្រកួតនៅថ្ងៃទី13ខែឧសភាឆ្នាំ2023ក្នុងនៅឥណ្ឌូនេស៊ីឈួននៅលេខ មួយកម្ពុជាខណៈមីយ៉ាន់ម៉ានៅលេខ2ចំណែកកម្ពុជា B ថៃស្ថិតនៅលេខ1មាន9ពិន្ទុហើយវៀតណាមក៏មាន9ពិន្ទុដែរស្ថិតនៅលេខ2ក្នុងកម្ពុជា B ថៃនិងវៀតណាមត្រូវជួបគ្នានៅថ្ងៃទី11ឧសភាហើយក្រុមទាំងពីរទោះជាក្រុមណាចាញ់ក៏បានឡើងទាំងពីរក្រុមដែរដើមបីបន្តទៅជួបឥណ្ឌូនេស៊ីនិងមីយ៉ាន់ម៉ានៅវគ្គបដាច់ព្រាត់នេះថ្ងៃសៅរ៍ទី13ខែឧសភារីឯវគ្គបដាច់ព្រាត់ប្រកួតដណ្ដើមមេដៃមេនៅស៊ីហ្គេមលើកទី32នេះនឹង ពល lang នៅល <theology> <replace> ្ងាចថ្ងៃទី16ខែឧសភាឆ្នាំ2023ជារឿយរឿយរឿងមួយដែលកុសអាចសកស្ដាច់ចិត្តទីបំផុតក្រោយក្រុមបាល់ទាត់ចម្រើសជាតិកម្ពុជាអាយុក្រៅ22ឆ្នាំមិនអាចដណ្ដើមភៀបជោគជ័យជួនជាតិបានដោយប្រកួតចាញ់ឥណ្ឌូនេស៊ីក្នុងលទ្ធផល2-1កាលពីយប់ថ្ងៃទី10ខែឧសភាកន្លងទៅក្នុងប្រតិការកីឡាស៊ីហ្គេម2023យ៉ាងណាមិនក្រៃប្រកួតចាញ់ឥណ្ឌូនេស៊ីគេឃើញថាខ្សែប្រយុទ្ធវ័យក្មេងលឹមពិសុតបានបង្ហោះសារខូចចិត្តលើកិរិយា Facebook របស់ខ្លួនដែលធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលជាខ្លាំងដោយក្នុងការបង្ហោះកីឡាកររូបនេះបានសរសេរថាខ្ញុំសំរម្ងនឹងទទួលយកទាំងអស់សារមួយនេះបានបញ្ជាក់យ៉ាងច្បាស់ថារូបគេកំពុងបន្តខ្លួនឯងដែលធ្វើមិនបានល្អនៅទីលានប្រកួតតើធ្វើឲ្យក្រុមរបស់ខ្លួនចាញ់បែបនេះទោះជាយ៉ាងណាក៏ដោយទោះបីជាក្រុមជម្រើសជាតិកម្ពុជាបានចាញ់នៅក្នុងការប្រកួតក៏ពិតមែនប៉ុន្តែកីឡាករម្នាក់ម្នាក់បានយកឈ្នះបេះដូងរបស់មហាជនទូទាំងប្រទេសព្រោះម្នាក់ម្នាក់ស័ក្តិសិទ្ធតែបានខិតខំប្រ ប្រែងអស់ផលិតភាពដើម្បីជាតិប៉ុន្តែសម្រាប់ការប្រកួតគឺតែងតែមានចាញ់និងឈ្នះជារឿងធម្មតានោះទេហើយក៏គ្មានអ្នកណាចង់អាចខ្លួនឯងចាញ់នោះដែរហើយអ្វីដែលគួរអាចចាប់អារម្មណ៍ជាងនេះទៅទៀតនោះក្រោយឃើញខ្សែប្រយុទ្ធវ័យក្មេងលិមពិសុតបន្តខ្លួនឯងបែបនេះស្រាប់តែកំពូលតារាចម្រៀងប្រុសដែលមានប្រជាប្រិយភាពប្រចាំផលិតកម្មខលាសីនាវត្ត្រាគឺអកញាខែមរៈស្រីមុនបានបង្ខុសសានលើកទឹកចិត្តបែបនេះភ្លាមៗថាចាញ់ឈ្នះជាកលលាតែអ្វីដែលបងដឹងហើយប្រកាសក្នុងចិត្ត ទៀតនោះគឺថាប្អូនប្អូនបិទចេះបានខំប្រឹងប្រែងខ្លាំងណាស់តាមប្រទេសមួយនេះអរគុណប្អូនប្អូនស៊ូស៊ូបងនៅតែតាមត្រួតនឹងលើកទឹកចិត្តប្អូនប្អូនជានិចទន្ទឹមនឹងនោះផងដែរក៏មានមហាជនអ្នកលេងបណ្ដាញសង្គមជាច្រើនទៀតបានចូលទៅបញ្ចេញមតិលើកទឹកចិត្តដល់កីឡាករវ័យក្មេងអ Olimpi ស័តប្រងព្រឹកប្រៀបបែបនេះផងដែរថាកាញ់ឈ្នះជារឿងធម្មតារបស់កីឡាដោយស្มาะអស់ពីបេះដូងអូនធ្វើបានល្អហើយកម្ពុជាយើងធ្វើបានល្អហើយស៊ូស៊ូប្អូនកីឡាមានឆ្នះមានចាញ់ថ្ងៃ ក្រោយយើងនឹងឈ្នះគេវិញហើយຕົកជាបတ်ពិសោទៅបងប្អូនប្រុសខំបន្តថែមទៀតសូមកុំបន្តោសទំលាក់កំហោះគាត់អីលឹមពិសិដ្ឋចង់ទាត់ចូលទីនឹងឈ្នះដោយពុកម៉ែបងប្អូនអ្នកគ្រប់ត្រួតដូចគ្នាកុំបារម្ភអីអូនអូនពិតជាធ្វើបានល្អណាស់បងនៅតែគ្រប់ត្រួតរហូតចាញ់មិនដួលឈ្នះក៏មិនមើលងាយកីឡាមានឈ្នះមានចាញ់កម្ពុជាល្អហើយ